ត្រឹមថ្ងៃទី17ខែតុលាឆ្នាំ2020ចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅទូទាំងពិភពលោកបានកើនដល់39លាន564,430អ្នកក្នុងនោះអ្នកស្លាប់មានចំនួន1លាន10,560អ្នកនិងជាសះស្បើយឡើងវិញចំនួន29លាន643,397អ្នកយោងតាមតំណែងពីគណៈកម្មការអន្តរជាតិមេធើបានបញ្ជាក់ថាការរីករាលដាលនៃជំងឺកូវីដ -19 នៅតែមានសភាពស្រ៊ឺស្រើចំនួនអ្នកឆ្លង ស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារតេជជំងឺកូវីដ19ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ19ចំនួន8លាន286,861នាក់ស្លាប់ចំនួន22,3627នាក់និងជាសស្បៃចំនួន5លាន389,886នាក់ដល់ឯប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងសេដ្ឋកិច្ចនៃអ្នកឆ្លងជំងឺកូវីដ19គឺប្រទេសឥណ្ឌា មានឆ្លង7លាន43,635នាក់ស្លាប់ចំនួន11,3032នាក់និងជាសះស្បើយចំនួន6លាន52,1634នាក់ប្រទេសឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីលមានឆ្លងជំងឺ Covid-19 ចំនួន5លាន20,1570នាក់ស្លាប់ចំនួន15,3229នាក់និងជាសះស្បើយចំនួន4លាន61,9560នាក់